ឥឡូវថ្ងៃនេះយើងមានសិស្សយើងឡើងទៅប្រទេសជប៉ុនម្នាក់បងប្អូនអរគ្នានេះទៀតយើងទៅមើលសកម្មភាពរបស់គាត់ឡើងទាំងអស់គ្នាសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខាងក្រុមការងាររបស់ខ្ញុំនៅក្រុមហ៊ុន CTO ក៏បានត្រៀមមកជូនដំណើរសិស្សដែលគាត់ឡើងទៅធ្វើការនៅប្រទេសជប៉ុននៅក្នុងថ្ងៃនេះផងដែរអញ្ចឹងថ្ងៃនេះគឺជាទិដ្ឋភាពសិស្សដែលគាត់ត្រៀមជូនដំណើរសិស្សច្បងឡើងទៅរៀនយន្តហោះអញ្ចឹងណាអញ្ចឹងចង់ដឹងថាតើចំណាប់អារម្មណ៍គាត់ហេតុណាអញ្ចឹងសូមបងប្អូនអរគ្នាទស្សនាទាំងអស់គ្នាជាសួរបងតើបងមានចំណាប់អារម្មណ៍បែបណាដែរក្នុងដែលថារំភើបអត់រំភើបខ្លាំងមែនទេចានិយាយទៅស្បែកចិត្តរីករាយហើយនឹងរំភើបខ្លាំងចាពេលបានជូនសិស្សច្បងឡើងយន្តហោះចាជូនបងដូចគ្នាព្រោះឆាប់ឡើងឆាប់នឹងដែរអញ្ចឹងចាឥឡូវនេះយើងទៅសួរចំណាប់អារម្មណ៍សិស្សស្រីម្ដងព្រោះគាត់ក៏ជាសិស្សប្អូនដែរអូនចាថ្ងៃនេះមានអារម្មណ៍មិនដែរដែលបានជូនដំណើរសិស្សច្បងឡើងយន្តហោះមានអារម្មណ៍សប្បាយចិត្តណាអូនណាចាមានអីជូនបងគាត់អត់ជូនបងសិស្សច្បងទៅសុខសប្បាយសុខភាពល្អទៅដល់ប្រទេសជប៉ុនចោលខ្លួនឯងខ្ញុំក៏ដូចគ្នាធ្វើខ្លួនឯងចាប់បានទៅដូចគ្នាអូខេអរគុណច្រើនអ្នកនរគ្នាអញ្ចឹងបន្តិចទៀតហ្នឹងគឺជួបសម័យខ្លួនហើយចាជម្រាបលាចាំជួបនឹងសម័យខ្លួនជាមួយនឹងខ្ញុំទាំងអស់គ្នាណាជំរាបសួរដល់បងប្អូនទាំងអស់គ្នាឥឡូវនេះយើងមានសិស្សដែលគាត់ឡើងទៅធ្វើការនៅប្រទេសជប៉ុនឥឡូវយើងចង់ដឹងថាចំណាប់អារម្មណ៍គាត់បែបណាយើងនឹងតាមដានទាំងអស់គ្នាសួស្ដីបងសួស្ដីបងមកពីខាងខេត្តណាដែរបងខេត្តកំពង់ធំមកមានអារម្មណ៍មិនដែរបងដល់ពេលបានឡើងទៅធ្វើការនៅពេលខ្ញុំចង់ទៅធ្វើការបាទណាហើយបងរយៈពេលរត់ឯកសារប៉ុន្មានខែបងហើយចាំមួយខែកន្លះលឿនមែនទែនក្រុមហ៊ុនខែកន្លះលឿនតែបងមានចង់អីផ្ដាំផ្ញើទៅដល់អ្នកដែលអត់ទាន់បានមកចុះឈ្មោះទាំងអស់គ្នាដើម្បីមកចង់បានទៅធ្វើការនៅប្រទេសជប៉ុននេះបងចាខ្ញុំមានចង់ឲ្យគាត់មកចុះឈ្មោះនៅក្រុមហ៊ុន CTTO ក្រុមហ៊ុននេះរត់ឯកសារលឿនណាស់ហើយចាប់បានទៅសភាជាប់លឿនចាប់បានទៅភ្លាមៗចឹងអូខេចាំយូរណាចាក្រុមហ៊ុនអូខេអ្នកទាំងអស់គ្នាបើសិនចង់ជោគជ័យចង់ទៅធ្វើការនៅប្រទេសជប៉ុនលឿនដូចបងស្រីសូមមកចុះឈ្មោះនៅខាងសាលាខ្ញុំទាំងអស់គ្នា CTTO ឥឡូវនេះខ្ញុំចង់សួរពីចំណាប់អារម្មណ៍បងប្រុសដែលបងស្រីគាត់ចេញទៅធ្វើការនៅប្រទេសជប៉ុនអញ្ចឹងណាចង់ដឹងពីចំណាប់អារម្មណ៍អ្នកផ្ទះតាមមានអារម្មណ៍បែបណាអញ្ចឹងណាបងប្អូនទាំងអស់គ្នាសួស្ដីបងមកពីខាងណាដែរបងបាទពីខាងកំពង់ធំបងដែរបងមានអារម្មណ៍បែបណានៅពេលដែលបងស្រីគាត់បានចេញដំណើរទៅធ្វើការនៅប្រទេសជប៉ុនណាមានអារម្មណ៍សប្បាយចិត្តណាអញ្ចឹងបងមានអ្វីចង់ផ្ដាំផ្ញើដល់អ្នកទាំងអស់គ្នាដែលគាត់មិនទាន់បានចុះឈ្មោះទៅធ្វើការនៅប្រទេសជប៉ុនអត់បងខ្ញុំសូមផ្សាយដល់បងប្អូនជាបន្តទាំងអស់នៅទូទាំងប្រទេសស្រុកខ្មែរយើងណាបើចង់ទៅធ្វើការនៅប្រទេសជប៉ុនសូមកុំភ្លេចចូលឈ្មោះនៅក្រុមហ៊ុន CTTO អូខេបងហ្នឹងហើយកុំភ្លេចអ្នកទាំងអស់គ្នាកុំភ្លេចបើសិនចង់ទៅធ្វើការនៅប្រទេសជប៉ុនបានទៅដល់គោលដៅ 100% កុំភ្លេចចុះឈ្មោះនៅខាងក្រុមហ៊ុន CTTO កុំភ្លេចណាបងប្អូនទាំងអស់គ្នាដោយទំនុកចិត្តសួស្ដីអ្នកទាំងអស់គ្នាមិញហ្នឹងយើងបានសួរចំណាប់អារម្មណ៍ពីសម័យខ្លួនដែលគាត់ហោះឥឡូវហ្នឹងយើងមកសួរពីចំណាប់អារម្មណ៍អ្នកជូនដំណើរវិញម្ដងចានេះគឺជាសិស្សប្អូនដែលគាត់មកជូនដំណើរសិស្សច្បងអញ្ចឹងចង់ដឹងថាតើគាត់មានអារម្មណ៍យ៉ាងណាដែលបានឃើញសិស្សច្បងបានឡើងទៅធ្វើការមុនគាត់អញ្ចឹងណាចាអញ្ចឹងបាទសួស្ដីបងសួស្ដីចាបងមានអារម្មណ៍យ៉ាងណាដែរបានដែលជូនសិស្សច្បងឡើងយន្តហោះបាទបងសម្រាប់ខ្ញុំជាសិស្សប្អូនបានជូនសិស្សច្បងឡើងយន្តហោះអានេះគឺមានចិត្តសប្បាយរីករាយមែនទែនបាទនិយាយទៅជូនពរគាត់សុខសប្បាយតាមផ្លូវហើយនឹងឆាប់បានសិស្សប្អូនឡើងទៅតាមក្រោយអញ្ចឹងណាចង់បានឆាប់ឡើងទៅធ្វើច្បងដែរឥឡូវទៅសួរចំណាប់អារម្មណ៍សិស្សប្អូនម្ដងចាជំរាបសួរអូនមានអារម្មណ៍យ៉ាងណាដែរបានឃើញសិស្សច្បងសប្បាយចិត្តសុខសប្បាយចិត្តរីករាយហើយព្រោះឥឡូវខ្ញុំក៏ទំភារចប់ដែរខ្ញុំឡើងទៅក្នុងខែ10នេះគឺជាគាត់សិស្សដែលនៅនៅសាលា CTO ដែរគាត់ក៏បានទៅជាប់ដែរគាត់ក៏ចិត្តនឹងព្រៀងផងដែរអញ្ចឹងនេះជាចំណាប់អារម្មណ៍របស់គាត់ចាសប្បាយចិត្តបងហើយបើថាចង់ចុះឈ្មោះចូលរៀនព្រោះមានការទំភារច្រើនបន្តមកទៀតចាគុណឥឡូវសូមក្រុមដងចាសួរបងថាបងមានសប្បាយចិត្តឃើញសិស្សបងសប្បាយចិត្តបានជូនដំណើរក៏សិស្សបងឡើងនឹងផងបងនេះគ្នាបាទចិត្តផងនេះគ្នាដែរអរគុណហើយសួរអារម្មណ៍សិស្សស្រីម្ដងចាសួស្ដីដែលបានជូនសិស្សច្បងឡើងយន្តហោះខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តចង់ផងអត់ចង់ព្រោះអីខ្ញុំសភាចប់ដែរអីស្អីជាសិស្សស្រីដែលគាត់ទំភារជាប់អតីតមុនខាងផ្នែករៀបចំសន្តាគារឥឡូវហ្នឹងគាត់ក៏ជាមិនខុសដែរអ្នកនរគ្នាចាជូនពរឬមួយក៏មានអីទៅតាមដល់សិស្សផ្សេងទៀតខ្ញុំជូនពរសិស្សច្បងឲ្យគាត់ឡើងទៅដោយសុវត្ថិភាពហើយនឹងទៅដល់ជប៉ុនហ្នឹងឲ្យគាត់មានសុខភាពល្អហើយនឹងខ្ញុំចង់ផ្ដាំទៅអ្នកដែលមិនទាន់ចុះឈ្មោះអាចមកចុះឈ្មោះបានព្រោះអីព្រោះមានការសុភានៅខាងសាលាជាបន្តបន្ទាប់អូខេអរគុណច្រើនអូនចាជូនពរឆាប់បានឡើងទាំងអស់គ្នាណាចាអញ្ចឹងនេះគឺជាចំណាប់អារម្មណ៍ពួកគាត់មិនថាសិស្សដែលគាត់ហើយចូលរៀនថ្មីមិនថាតែគាត់សម្ភារជាប់ទេគឺគាត់មានភាពជឿជាក់មកកាន់សាលា CTTO ខ្លាំងមែនទែនអញ្ចឹងសម្រាប់បងដែលគាត់មានបំណងចង់ទៅធ្វើការនៅប្រទេសជប៉ុនអញ្ចឹងអញ្ជើញរួមរំមកចុះឈ្មោះទាំងអស់គ្នាណាដោយសារតែខាងសាលាយើងខ្ញុំជ្រើសរើសសិក្ខាកាមជាបន្តបន្ទាប់ហើយជ្រើសរើសជាច្រើនអ្នកខ្លាំងមែនទែន